إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم على عبدك ورسولك محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون وقرم إيمان تقوى ខ្លាចចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបិទប្រកាសនៃការខ្លាចបិទប្រកាសណាស់ការខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺជាលក្ខណៈសម្បត្តិរបស់អ្នកដែលទទួលបានហ៊ីដាយ៉ានឹងទទួលបានហ៊ីដាយ៉ានឹងទទួលបានហ៊ីដាយ៉ានឹងទទួលបានការចងអល់បង្ហាញដល់ពិតប្រកបអំពីអល់ឡោះជាម្ចាស់ហើយអ្នកដែលតក្វានេះដែលខ្លាចទៅចំពោះអល់ឡោះជាម្ចាស់នេះទៀតនឹងខ្លាចទៅជាអ្នកដែលជោគជ័យជាអ្នកដែលរួចអំពីទុក្ខលំបាកជាអ្នកដែលរួចអំពីតណ្ហាកម្មដែលនឹងដែលអល់ឡោះនឹងដាក់ចំពោះអ្នកដែលគ្មានអ៊ីម៉ានៅក្នុងថ្ងៃបរលោក បងប្អូនទាំងអស់ជាសញ្ញានៃអ៊ីម៉ានរបស់យើងជាអត្តសញ្ញាណនៃសាសនាអ៊ីស្លាមរបស់យើងគឺសាឡាតការសម្បែងការសម្បែងឬសាឡាតគឺជាការផ្សារភ្ជាប់ទំនាក់ទំនងរវាងយើងជាមួយនឹងអល់ឡោះជាម្ចាស់ប្រសិនបើទំនាក់ទំនងមួយនេះល្អប្រសើរយើងនឹងក្លាយទៅជាអ្នកដែលជំនិត ចំពោះអល់ឡោះជាម្ចាស់យើងនឹងខ្លាយទៅជាអ្នកដែលមានកិត្តិយសខ្ពស់ជាអ្នកដែលអល់ឡោះជាម្ចាស់លើកតម្កើងអល់ឡោះជាម្ចាស់បានកំណត់ឲ្យយើងសាឡាតមួយថ្ងៃមួយយប់ 7 ជាកាតព្វកិច្ចដើម្បីផ្សារភ្ជាប់ទំនាក់ទំនងរវាងយើងទាំងអស់គ្នាជាមួយនឹងអល់ឡោះជាម្ចាស់សាឡាតគឺជាគ្រឹះសំខាន់នៃសាសនាអ៊ីស្លាមរបស់យើង ប្រសិនបើគ្មានសាឡាតនេះទេសាសនាអ៊ីស្លាមរបស់យើងពិតជាមិនមានគ្រឹះរឹងមាំនោះឡើយណាប៊ីយ៉ាមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាបុនយ៉ាលអ៊ីស្លាមអាឡាខំសឆាហាដាទីអ៊ីឡាហ៊ីឡាឡោះវ៉ាអានណាមូហាម៉ាដរ៉ាស៊ូលឡោះវ៉ាអ៊ីកាមិសសាឡាវ៉ាអ៊ីតាអ៊ីសហ្សាកាវ៉ាល់ហជ្ជវ៉ាសោមរ៉ាម៉ាដានមានន័យថា សាសនាអ៊ីស្លាមត្រូវបានសាងសង់នៅលើគ្រឹះចំនួន5គឺការឡើងសាសីថាគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រកបគឺមានតែអល់ឡោះហើយឡើងសាសីថាមូហាម៉ាត់គឺជាអ្នកនាំសាររបស់អល់ឡោះនិងការបញ្ឈរសាឡាតការបរិច្ចាគហ្សាកាតការទៅធ្វើហជ្ជនិងការបួសក្នុងខែរ៉ាម៉ាដានដូច្នេះហាឌីសនេះបញ្ជាក់ថាសាសនា សាសនាអ៊ីស្លាមរបស់យើងត្រូវឈរនៅលើគ្រឹះសំខាន់ចំនួន 5 ដែលនៅក្នុងនោះការសម្បែងគឺជាគ្រឹះសំខាន់ទី 2 ហេតុនេះហើយសាឡាតឬការសម្បែងគឺជាអត្តសញ្ញាណនៃសាសនាអ៊ីស្លាមរបស់យើងគឺជារនាំងខណ្ឌចែករវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលគ្មានអ៊ីម៉ាននប៊ីយ៉ូមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាម លោកបានមានប្រសាសន៍ថាអល់អាឌុលឡាឌីបៃណាណាវ៉ាបៃណាហ៊ុមុសសាឡាហ្វាម៉ាន់តារកាហាហ្វាកាត់កាហ្វារមានន័យថាសញ្ញាដែលខណ្ឌចែករវាងយើងនិងពួកគេគឺសម្បែងដូចនេះបើនរណាហើយតើបោះបង់ចោលសម្បែងពិតប្រកបណាស់ពួកគេនឹងក្លាយទៅជាកាហ្វិរដូចនេះដើម្បីយើងចង់ដឹងអំពីកម្រិតនៃទំនាក់ទំនងរបស់យើងជាមួយនឹងអល់ឡោះជាម្ចាស់ ដើម្បីយើងចង់ដឹងអំពីកម្រិតនៃគោលជំនឿរបស់យើង ដើម្បីយើងចង់ដឹងកម្រិត
Nai ka ka khlai roba yeung te chompu Allah che mecha kư yeung pinit ne le salat yeung pinit ne le ka sembahyang roba yeung ta ka sembahyang roba yeung da kamrat na bong bong teang oh Allah che mecha ban ramlek ne knong kompi Al-Quran doy leuk sa sa chompu neak da sembahyang neak ban anawat ka salat ni chomnuon 4 kanlai thom thom ti 1 Allah banyak bantu ta alladzina hum fi salatihim khashi'un minata ku puak neak dal nai knong sembahyang robo ke mien jat nang no nai knong ayat ni Allah je mecah ban banceak prab nang nong surah al mukminun qad aflahal mukminun alladzina hum fi salatihim khashi'un banai tha pat prakat na mien chok chei hai neak da mien iman neak da mien iman noh tu che neak da mien chat nang no nai knong sembahyang robo ke da jeung tae tae lue ke nyei tha mien chat khushu' nai knong sembahyang robo ke doi ni prasan ba chat jeung nang no ao jeung dang tha ta jeung kompong ta thvo avai Jeung kampong ta korop te chompuah ne na noh chat robas jeung prakat na ning ning no men men jeung leuk dai ta kabeer Allahu Akbar hai chat robas jeung rowa rowie man dang tha te dol na no te hai bantom ma tiep neak knong surah muoy phsei tiep Allah che mechah ba men bantul knong ka leuk sa sa chompuah neak da salata innal insana khuliqa halua Ida massahu syarru jazua wa ida massahu alkhairu manua illa almusallin alladhina hum ala salatihim daimun minaita pat prakat na manuh lok trou ban bongkat laeng mien lakkhana mun atmut mien lakkhana khan samba chraen mien lakkhana phieang chang ban tae trop sambat ne no kyu ne prapai na គឺជាអ្នកដែលនៅពេលដែលពួកគេទទួលបានរឿងអាក្រក់ពួកគេភិតភ័យពួកគេខឹងសម្បាពួកគេគិតថាអល់ឡោះជាម្ចាស់កំពុងតែធ្វើបាបពួកគេហើយនៅពេលដែលគេទទួលបានប្រការល្អទទួលបានទ្រព្យសម្បត្តិទទួលបានអ្វីផ្សេងៗពួកគេមានចិត្តកំណាញ់មានចិត្តរីមិនព្រមចេញសកម្មមិនព្រមធ្វើប៉ះលើអ្វីទាំងអស់បន្តមកទៀតអល់ឡោះជាម្ចាស់បានបញ្ជាក់ថា អ៊ីលលមុសលីនលើកលែងតែអ្នកដែលសម្បាយ៉ាងអ្នកដែលសម្បាយ៉ាងនៅប្រភេទណាអល់ឡាឌីណហុមអាឡាសាឡាទីហឹមដាអ៊ីមូនគឺអ្នកដែលថែរក្សាសាឡាតរបស់គេជានិច្ចកាលដោយមិនបោះបង់ដោយមិនធ្វើប្រហែសទោះបីនៅក្នុងកាលៈទេសៈបែបណាក៏ដោយបន្តមកទៀតអល់ឡាជាម្ចាស់បានបញ្ជើញនៅក្នុងសូរ៉ាផ្សេងទៀតថាវ៉ាល់ឡាឌីណហុមអាឡាសាឡាវ៉ាទីហឹមយូហាហ្វីឌូន មានន័យថាពួកអ្នកដែលថែរក្សាសាឡាតរបស់គេនៅក្នុងសូរ៉ាអាល់មុអ្មីនូនដដែលគឺអល់ឡោះជាម្ចាស់បានលើកយកអាយ៉ាត់នេះជាការសរសើរចំពោះអ្នកដែលសម្បាយ៉ាងបន្តពីអល់ឡោះបានបញ្ជាក់ថាពិតប្រាកដណាស់ជោគជ័យហើយចំពោះអ្នកដែលមានអ៊ីម៉ានគឺអ្នកដែលបានសាឡាតដោយចិត្តស្មោះសរបន្តពីសាឡាតដោយចិត្តស្មោះសរពួកគេថែរក្សានៅសាឡាតនោះ ពួកគេថែរក្សាបានត្រឹមត្រូវតាមក្បួនខ្នាតថែរក្សាបានត្រឹមត្រូវតាមពេលវេលារបស់វាថែរក្សាត្រឹមត្រូវថែរក្សាសាឡាតឲ្យបានត្រឹមត្រូវតាមសុន្នាហ៍នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហិវ៉ាសាឡាមហើយអាយ៉ាត់មួយផ្សេងទៀតអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ដែរថាវ៉ាល់ឡាឌីណហុមអាឡាសាឡាទីហឹមយូហាហ្វីឌូនមានន័យថាគឺពួកអ្នកដែលថែរក្សាសាឡាតរបស់ពួកគេ នៅក្នុងបួនអាយ៉ាត់នេះអល់ឡោះជាម្ចាស់បាននិយាយជាការលើកសរសើរទៅចំពោះអ្នកដែលសម្បាយ៉ាងគឺអ្នកដែលសម្បាយ៉ាងដោយមានចិត្តនឹងនោមានចិត្តអ៊ីខ្លាសហើយអ្នកដែលសម្បាយ៉ាងដោយថែរក្សាក្បួនខ្នាតឲ្យបានត្រឹមត្រូវតាមក្បួនតាមច្បាប់តាមសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហិវ៉ាសាឡាមហើយនឹងអ្នកដែលថែរក្សាដោយមិនបោះបង់ទៅដោយមិនបោះបង់សាឡាត batu je kenong kala tisa batna ko doy barakallahu li wa lakum fil qur'anil azim
wa nafa'ani wa iyyakum bima fihi min al-ayati wa dhikril hakim wa taqabbala minni wa minkum tilawatahu innahu huwal ghafurur rahim aqulu qawli hadha wa astaghfirullaha li wa lakum wa li sa'iril muslimin min kulli dhanb fastaghfiruh innahu huwal ghafurur rahim. Alhamdulillahi hamdan hamda wa syukru lahu tawaliyan wa tatra. Ashadu an la ilaha illallah wahdahu la sharika lah wa ashadu anna muhammadan abduhu wa rasuluh. Allahumma salli ala muhammad wa ala ali muhammad kama sallaita ala ibrahim wa ala ali ibrahim innaka hamidun majid. Allahumma barik ala muhammad wa ala ali muhammad كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد. أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون. បងប្អូនទាំងអស់ខ្លាចចូលចំពោះអល់ឡោះជាម្ចាស់ឲ្យពិតប្រកបនៃការខ្លាចត្រូវបង្កើននៅការបញ្ចុះសម្បះយ៉ាងរបស់យើងឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតនិង ประกอบด้วยจัดสมอสอให้นั่งจัดนั่งโนขุชุเติมจมพูอัลลอฮ์จิมิจ่าบ้านมันยังบ้านดังติงอัคนีหายอัมพีการเลิกซาซาระบอกอัลลอฮ์จิมิจ่าจมพูเนี่ยได้บ้านอ่านอวสซาลาดจมพูเนี่ยได้ซาลาดให้นักน้องกุมปีอากูอานอัลลอฮ์จิมิจ่าก็บ้านได้บังโตก็บ้านดั้งโตเติมจมพูเนี่ยได้ซาลาดเท่าไหร่อัลลอฮ์จิมิจ่า بان بچه نکنون کمپی آقوران تا فویل للمصلین الذین هم عن صلاتهم ساهون من نیتا وینیح ان درائی های چمپو نیع دا صلات من نیع دا صلات تیم آخنی تی کو بانتا نیع دا صلات پر پیدنا دا بای تو چی تطول کا وینیح تا وینو الذین هم عن صلاتهم ساهون تو نیع دا تفیح پر حی អ្នកដែលប្រងើកន្តើយក្នុងការសម្បះយ៉ាងរបស់ពួកគេពួកគេមិនយកចិត្តទុកដាក់មិនបានរៀនមិនបានសូត្រមិនបានសិក្សាឲ្យបានច្បាស់លាស់តើតោនឹងក្បួនខ្នាតនៃការសម្បះយ៉ាងតើពួកគេមិនបានចាប់អារម្មណ៍មិនបានប្រយុទ្ធអារម្មណ៍ថាតើពួកគាត់សម្បះយ៉ាងត្រូវតាមក្បួនខ្នាតដែលអល់ឡោះជាម្ចាស់បានរៀបចំដែរឬទេត្រឹមត្រូវតាមសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam ដែរឬទេ តើពួកគាត់សាឡាតចាំពេលវេលាដែលគេប្រើដែរឬទេឬមួយក៏ពួកគាត់សាឡាតបើមានការធ្វើប្រហែសបើមានការខ្ជិលច្រអូសបើមានការតាំងតៃនៅក្នុងអារម្មណ៍របស់ពួកគេនេះគឺជាប្រភេទអ្នកដែលសម្បះយ៉ាងក៏ប៉ុន្តែមិនបានទទួលបានផលបុណ្យអំពីអល់ឡោះជាម្ចាស់នោះទេទុយទៅវិញនឹងទទួលបាននៅការវិនិច្ឆ័យអន្តរាយទៅវិញដូច្នេះអ្នកសាឡាត ដែលមិនបានត្រឹមត្រូវអ្នកសាឡាតដែលទទួលទោសអំពីអល់ឡោះជាម្ចាស់ដែលអល់ឡោះជាម្ចាស់បានស្ដីបន្ទោសបានស្ដីបន្ទោសដែលអល់ឡោះជាម្ចាស់បានបន្ទោសបង្អាប់នៅក្នុងកំពីអល់កូរ៉ានគឺមានពីរលក្ខណៈដូចដែលយើងបានរៀបរាប់បាយមិញទី1គឺអ្នកដែលសាឡាតដោយការធ្វើប្រហែសមិនបានយកចិត្តទុកដាក់អនុវត្តឲ្យបានចំពេលវេលាហើយនឹងអ្នកដែលយកចិត្តទុកដាក់អ្នកដែលមិនបានយកចិត្តទុកដាក់ អនុវត្តសាឡាតឲ្យបានត្រឹមត្រូវតាមសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាំ اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اجعل لنا ممن يقيم الصلاة كما تحب وترضى اللهم آت نفوسنا تقواها زكها أنت خير من زكاها أنت وليها ومولاها اللهم إنا نسألك الهدى والتقى والعفاف والغنى ربنا ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكونن من الخاسرين ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار
innallaha ya'muru bil 'adli wal ihsan wa ita'i dzil qurba wa yanha 'anil fahsya'i wal munkari wal baghyi ya'idzukum la'allakum tadhakkarun wa ladzikrullahi akbar wallahu ya'lamu ma tasna'un. Allahu akbar.